បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលតែងតែនិយមតាមដាននិងគាំទ្រនៅរាល់ការឲ្យលេខតម្រុយឆ្នោតវៀតណាមឆតឆត២ Channel A Wong តម្រុយឆ្នោតថ្ងៃនេះគឺថ្ងៃទី21ខែ9ឆ្នាំ2021នៅក្នុងថ្ងៃនឹងដែរខ្ញុំបានមាននៅតម្រុយល្អល្អឆតឆតច្បាស់ច្បាស់ជាលេខដែលសង្ឃឹមខ្ពស់ដើម្បីនាំមកចែកជូនបងប្អូនសម្រាប់យកទៅធ្វើការចាក់ផ្សងសំណាងដោយហ្វ្រីហ្វ្រីឥតគិតលុយជាបន្តទៀតហើយអញ្ចឹងសម្រាប់តម្រុយថ្ងៃនឹងដែរអាវងយើងខ្ញុំមានលេខល្អល្អ3តម្រុយឲ្យបងប្អូនដូច្នេះហើយសម្រាប់បងប្អូនដែលពេញចិត្តសូមបងប្អូនទាំងអស់គ្នាជួយចុចរូបមេដៃឡើងលើម្នាក់មួយដើម្បីជាកម្លាំងចិត្តក្នុងការធ្វើលេខបន្តឲ្យបងប្អូនបន្តតាមរាល់ថ្ងៃហើយបើសិនជាបងប្អូនចង់ទទួលបានការឲ្យលេខតម្រុយថ្មីថ្មីពីតម្រុយអាវងរាល់ថ្ងៃសូមចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានការផុសឲ្យលេខតម្រុយថ្មីថ្មីពីតម្រុយអាវងច្បាស់ច្បាស់បងប្អូនសូមកុំភ្លេចខមមិនពាក្យហេងហេង168ក្រោមវីដេអូដើម្បីយកលៀបយកជ័យយកហេងយកសំណាងព្រោះលេខ168គឺជាលេខនាំសំណាងដល់បងប្អូនទាំងអស់គ្នាបាទឥឡូវនេះដែរជាបន្តកុំអោយខាត់ពេលយូរសូមបងប្អូនជួយការឲ្យតម្រុយជាមួយអាវងយើងខ្ញុំពេលនេះតែម្ដងតើអាវងឆ្នោតចាញ់អីហៅបាយលេខតម្រុយដែលល្អខ្ទង់ទី1មានលេខ63បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅផ្សងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី2ជាបន្តទៀតអាវងឆ្នោតចាញ់អីប៉ីប៉ីហើយលេខតម្រុយដែលល្អខ្ទង់ទី2មានលេខ83បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី3ជាបន្តអាវងឆ្នោតចាញ់អី49លេខតម្រុយដែលល្អខ្ទង់ទី3មានលេខ49បាទអញ្ចឹងសម្រាប់តម្រុយអាវងច្បាស់ច្បាស់នៅថ្ងៃទី21ខែ9ឆ្នាំ2021គឺមាន3តម្រុយហ្នឹងអញ្ចឹងគឺបងប្អូនដែលពេញចិត្តអាចយកទៅផ្សងសំណាងបានដោយហ្វ្រីដូច្នេះគឺខ្ញុំសូមជូនពរឲ្យបងប្អូនហេងហេងជូនពរឲ្យបងប្អូនផ្សងសំណាងត្រូវបានច្រើនច្រើនខ្ញុំបាទសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងជួបការឲ្យតម្រុយអាវងច្បាស់ច្បាស់នៅក្នុងថ្ងៃស្អែកជាបន្តទៀត